Kanan. Tah. Thank you.
Thank you.
Lần này dừng bàn hai sập và sẽ kẻ âm thấm bàn đó vọt bồ thị vùng hai đã chia cả lại bồ chia nơi sập và bọc quạt nơi lần nghiệp này anh ấy chàng tục hăng anh ta cực này tầng ốc sát tìm miên nơi xa mạng nhà lạc anh ta đang bay khi mình phát ở rút một rùi tế ông bí sẽ đầy xa lạp quân tầm môn nâng cao địch này ở vậy để dừng ai dô tự bàn miên tế ông bơ lõ nâng ông bơ ạc rõ Rồi hạt được chân này và dương đăng thà à vậy để dương tự bàn mình tự bì mục này hơi Dương cua cọp bay bóng bênh tay sẽ đầy lõ tay mà giang Nên đời xa Covid không á Bà sân chờ ọt miền Covid ai mình đi tràn chân đăng tiệt Nên đời xa Covid phong tiền đời xa Covid phong Quạt cô thì vùng, thật nơi khăn ông tiêu đông khai bát đồng bòn. ពួកយើងដឹងកម្លាំង
សពអូនមែនអូនបោះមួកចឹងអូនណាឲ្យជួយចាក់ការគ្នាទៅប្រាប់យ៉ាងម៉េចជួយលើប្រាប់គ្នាណាដែលណាត្រូលណាឲ្យអូនជួយប្រាប់ទៅជួយប្រាប់ទៅអូនណាទៅជួយអឺពួកយើងមានម្ចាស់មែនយើងមានបច្ចេកទេសក្នុងការរំកិលសព សូមអ្នកមានកម្លាំងជួយរំកិលសពបាទឡើងមកខាងលើមេនដូចលើសម្ញបាញ់ចិត្តសូមមេត្តាជួយសូមក្រាបថ្វាយបង្គំរតនានិមន្តប្រគុណម្ចាស់គ្រប់ព្រះអង្គនិមន្តកៅអីខាងត្បូងក្រាបក្នុងរោងខាងមុខហ្នឹងទាំងសូមមេត្តាកៅអីខាងត្បូងប្រគុណម្ចាស់គ្រប់ព្រះអង្គនិមន្តគុំសួរយ៉ាងបត់សិន ហើយពុទ្ធបរិស័ទយើងអាចអញ្ជើញសម្រួលអរិយបតតាមកៅអីជឿនមកប៉ុន្តែហាក់ដូចជាមិនតម្រូវការនឹងចំនួនបងប្អូនដែលអញ្ជើញមកទេច្រើនណាស់បាទហើយចំនួនមុខឲ្យក្រុមគ្រួសារនៃសពសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការចំណាយពេលវេលាដ៏មានតម្លៃអញ្ជើញមកចូលរួមនឹងហែសពជូនដំណើរសពមកដល់ បរិវេណវត្តពូទីពងនៅទីកន្លែងបូជានេះឱកាសពេលវេលានេះខ្ញុំបាទជំនួសមុខឲ្យក្រុមគ្រួសារនៃសពសូមប្រសិទ្ធពរជ័យបវរសុស្ដីសិរីមង្គលវិបុលសុខកើតមានដល់ភ្ញៀវកិត្តិយសទាំងអស់ទាំងណាបាទសូមឲ្យលោកបានសូមប្រកបជួបប្រទេសតែនឹងសេចក្តីសុខសេចក្តីចម្រើនព្រះពុទ្ធពរទាំងឡាយបួនប្រការអាយុវណ្ណៈសុខៈពលៈកំបីអាខានឡើយបាទហើយ ສົມປິຈາລະນາພະນະພາໃນພຸດທານຸສັດເຕທົ່ງເລນຸສັດເຕສັງເຄນຸສັດເຕຈາກຽນຸສັດເຕເຕວະຕານຸສັດເຕເມຣະນານຸສັດເຕຍັງບານຈະບັດພິຈາລະນາຖ້າថ្ងៃມຸນດາອຸບາສິກາອຶມທົນກໍບານດາສະໂມດຜູ້ທໍາເນສະເວດຈົ່ວຄົບສອບຕ່າງອ້ອຍແລ້ວថ្ងៃນີ້ຄືດອລເປັນເວລາໃນກອດໄຕວ່າໂຈ ទទួលមរណភាពទៅហើយក្នុងជុំនៃមេយុហ60-8ឆ្នាំបាទអញ្ចឹងគឺថាពេលវេលានេះក៏បងប្អូនក៏បានជួយដំណើរគាត់មកដល់ទីកន្លែងហើយបាទអញ្ចឹងឥឡូវសុំកម្លាំងមកកម្លាំងដែលលើកសក់ចេញពីផ្ទះមិញទេណាបាទសុំមេត្តាចូលវិញកន្លែងដើមមកសុំមេត្តាគំរូលបាទជួយសុំកម្លាំងមកមកឲ្យជួយលើកឲ្យជួយទុកជួយជ្រែងទៅមិច ឲ្យប្អូនខាងភ្លុកហ្នឹងជួយចាត់ចែងអូនខាងយូគីណាអូនខាងពូជាមេនណាបច្ចេកទេសមេនមកសុំជួយមកសាទៀតម្ដងទៀតទៅសុំមកប្រឹងមកសាទៀតទៅបងប្អូនដែលលើសពមិញណាបងណាបងចំណាំមុខក៏ទៅសុំជួយលើកបងសុំជួយមកប្រាវទៀតណាបាទសុំមេត្តាប្រឹងឲ្យអស់កម្លាំងកាយវិការចិត្តមកសុំជួយមកវគ្គទៀតជាប់អញ្ចឹងបាទព្រោះឥឡូវយើងបានរំកិលសព របស់គាត់តាមរថយន្តបាទសពបានមកដល់ទីកន្លែងនេះហើយបាទឥឡូវសុំជួយមកសាទៀតទៅណាបាទលើកទឹកកម្លាំងលើកយ៉ាងម៉េចបាទសុំជួយជួយបន្តអ្នកមានកម្លាំងបំពំបាទសុំជួយជួយអឺអ្នកបងជួយសឹកសពទីណាណាណាមានកម្លាំងជួយជួយទៅសពទី Thank you.
ตุ๊กกระโรบมาตุ๊กกระโรบพร้อมแต่ตุ๊กกระโรบตุ๊กกระโรบพร้อมให้แต่หน้าอะนโมตินีมาต้องช่วยตุ๊กกระโรบ ចំយ៉ាងបែកខ្លះរៀបចំឲ្យស្រេចបាច់តែម្ដងហើយបន្តមកបានយើងត្រូវចាប់ដើមដំណើរការពិធីរបៀបរយៈនៃពិធីបូជាសពរបស់សិកាអឹមថុលនៅក្នុងឱកាសពេលរងាជ្រជាក្រោមព្រះអធិបតីយើងសពពុះរបស់ព្រះគ្រូពុទ្ធរតនមយ្យមរដ្ឋសភាព្រះអនុគុណក្រុងបាត់ដំបង ខាងខាងម៉ែខាងម៉ែរៀបចំដាក់ដាក់តោតើបាក់ចូលមកបាទអត់បានញ៉ៃគ្នាប៉ុន្តែចុកអាត្មាឲ្យតែមានភ្លើងអាត្មាអត់ទេចុកឯកានមកមកក៏បានដែរដឹងមិនចឹងឲ្យតែមានភ្លើងព្រោះយីទៅ សាជាថ្មីម្ដងទៀតសូមអនុញ្ញាតដើម្បីជម្រាបជូនរបៀបរៀបនៃពិធីបូជាសពនេះឱកាសថ្ងៃពុទ្ធ 15 រោចរនោចខែភក្ត្របុត្រឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ 2565 ត្រូវនឹងថ្ងៃទី 6 ខែតុលាឆ្នាំ 2021 ដែលថ្ងៃនេះកូនចៅមានទុកយ៉ាងក្រៀមក្រំលេខឡំទៅដោយទឹក ពីគ្រប់ជ្រេងភក្ត្រាគ្រប់គ្នាគួយនេះជាពិសេសគុណខ្លះនៅគ្នានេះគួយសិនរេកទីខេតក្នុងនោះផងដែរក៏ប្រវត្តិមានប្រកាសណាពុទ្ធចាស់គ្រប់ព្រះអង្គពិសេសពិចារណាស់ទេណាស្នាដែលគុណចាស់ព្រះអង្គតែងតែនិមន្តសាទូសុំទុកតាំងអំពីគាត់នៅមានជីវិតរហូតដល់គាត់អស់ពន្ធទៅក៏គុណម្ចាស់ព្រះអង្គនិមន្ត មកចូលរួមនៅក្នុងពិធីបុណ្យសពអូឡូវក៏លើកឡើងទៅណាទៅបីថាក្នុងយុគសម័យកាលកូវីដ-19ឆ្លងរីករាលដាលយ៉ាងណាក៏ដោយក៏គុណម្ចាស់ព្រះអង្គបានបង្រៀនថាសូមរក្សាគម្លាតសុវត្ថិភាពបញ្ញកលហើយជាពិសេសគឺ៣កុំ៣ការពាររបស់រាជរដ្ឋាភិបាលដើម្បីការជៀសវាងការឆ្លងរីករាលដាលជាសកលនៃជំងឺកូវីដ-19 ចិត្តទេនៅក្នុងពេលវេលានេះក៏សូមក្រាបថ្វាយបង្គំរដ្ឋាភិបាលនិមន្ត
គ្រប់ព្រះអង្គដែលធ្លាប់មានមនោសញ្ចេតនាជាមួយនិងអ្នកម្តាយរបស់សិកាអឹមថុលនៅក្នុងដំណើរជីវិតចុងក្រោយរបស់គាត់បាទគុណចាំព្រះអង្គនិមន្តគង់ស្រួលយ៉ាងបតាមកៅអីជាមាដែលបានរៀបចំទុកនៅខាងស្ដាំរបស់ព្រះគណៈធិបតីនៅក្នុងពេលវេលាបន្តិចទៀតយើងនឹងត្រូវចាប់ដើមដំណើរការ មកទី1គឺយើងត្រូវរៀបចំប្រកាសហេតុប្រកាសសមាជិកគណៈធិបតីទី2រដ្ឋលេខនិមន្តព្រះគណៈធិបតីពលឹងទៀនជ័យទី3យើងធ្វើកិច្ចសមាជិកការប្រតិណប្រៃដោយសង្ខេបទី4ខាងជីវប្រវត្តិនិងវិយោគកថាដោយលោកគ្រូសៀនសរូននិងស្មូតអមដោយពុទ្ធធម្មសង្វេតដោយលោកគ្រូសារៈធម្មោច័ន្ទសុជាតិ បច្ចេកវតិកាវត្តអន្លង់ចឹងអាត្មាសូមបាត់ឡាយមកផ្លែសិនប៉ុណ្ណាអរិទ្ធិនិមន្តឲ្យតិចទៀតចំឡាយបន្តទៀតអរគុណច្រើនគុណក្រុមបត្តបងដើម្បីប្រទៀនភោទេសនារំលែកទុកទី6គឺពិធីកម្មាទុកដោយសង្ខេបទី7រដ្ឋនីនិមន្តព្រះសង្ឃ5ព្រះអង្គបានស្គាល់លើមេជ័យប្រគេនទេវធុនិងឧទ្ទិសបុណ្យកុសលទី បន្តរំដល់វិញ្ញាណខន្ធសពហើយទី ពោះមកភ្លើងដើម្បីជាកិច្ចតបគុណទៅណាបាទចឹងក្នុងឱកាសពេលនេះក៏សំលងក្រោយពីបច្ចេកទេសមេនលោករៀបចំដាក់បិទដាក់សពសម្រោគទៅក្នុងកន្លែងបូជាហើយនេះសូមដាក់បន្តទៅក្នុងនិមិត្តរូបមកឲ្យមកទៅ